ស្មានថាលុតហើយកូននឹងដូចថាឡានតម្លៃថោកថោកគេមិនបែកទេតោះឡានអ្នកស្ដេចអានឹងគេបែកចិត្តខ្លួនអ្នកមានប៉ុន្តែអ្នកដែលនិយាយអ្នកដែលធ្វើហ្នឹងអាអ្នកមានរបៀបហ្នឹងបានបំផ្លាញអនាគតកូនរបស់គាត់អានេះអាមេរិកាំងគេថា spoil ធ្វើអាកូនស្អុយអាកូនហ្នឹងនៅរៀនតែសំខាន់នេះកាលណាអាយុ6 10 7 10អាចបើកបានឡានអាចបើកឡានបានទិញឡានល្អល្អឲ្យកូនសាឡាងថ្លៃថ្លៃពេលចប់ high school គឺ rich age ហ្នឹងធំតែថាគេអានគេដាក់សួរចាកូនរៀនចប់ high school តែរៀនសាឡាមិនសាឡាណាបន្តទៀតឆ្លើយអត់ចេញអញ្ចឹងបានថាយើងស្រឡាញ់កូនយើងកុំឲ្យកូនដឹងចិត្តមិនមែនជាកូនចង់បានអីកូនចង់បានអីយើងចេះឲ្យតាមចិត្តកូនទេណាដូចខ្ញុំខ្ញុំចិញ្ចឹមកូនខ្ញុំមិនដោយតាមអ្វីដែលគាត់ចង់ទេកូនទីដល់កូនមួយក្ដាំងទីតវ៉ាចាប់ការគេទៅរៀនមិនក៏មិនហើយគេជិះឡានបាក់មិនក៏មិនហើយគេជិះតែភ្លើងទៅរៀនព្រោះអីគេឃើញមិត្តភក្តិគេជិះឡានក្រុងជិះតែភ្លើងទៅរៀនខ្លួនគេបានហេតុផលអីក៏គេជិះខ្លួនឯងបានខ្ញុំថាហេតុផលមកពីកន្លែងយើងនៅវាមិនមានសមត្ថភាពចឹងហើយបានមិនបណ្ដោយគាត់ជិះតែសាលាខ្លួនឯងហើយណាមួយយើងមានពេលវេលាយើងអាចឆ្លៀតដឹកពួកគាត់ទៅវិញទៅមកបានខ្ញុំចំណាយពេលក្នុងមួយថ្ងៃដឹកកូនទៅមកទាំងទៅទាំងមកក្នុងមួយថ្ងៃប្រហែលជា3ម៉ោងកន្លះទៅ4ម៉ោងជួបលំឡាយយើងទៅ45នាទីជួនកាល50នាទីមកទៅដល់ទាំងទៅទាំងមកវាមួយម៉ោងកន្លះទៅ2ម៉ោងឯងងាយណាស់ដឹកមកវិញអានេះដែលថាយើងអាចធ្វើបានទេណាចំនួនមិនអាចធ្វើបានអញ្ចឹងទេតែកូនមួយទៀតគាត់យល់គាត់ទៅតោវ៉ាប៉ុន្តែកូនមួយតោវ៉ាហ្នឹងគាត់ធំទីទៀតគាត់យល់ប៉ុន្តែជួនកាលវាស្ដាប់ស្ដាប់តាមពួកម៉ែហ្នឹងណាមិនអញជីកតេះព្រឿងជីកឡានមករៀនខ្លួនឯងមិនឲ្យចាំបាច់ធ្វើអីបាត់មកឡានជួនកាលក្មេងស្ដាប់មកភ័ក្រអញ្ចឹងទៅយើងអាចអន់ចិត្តតិចដែរណាបានកាលណាគាត់ធំទៅគាត់ដឹងយើងធ្វើហ្នឹងដើម្បីគាត់ល្អណាចំណែកឡានវិញខ្ញុំអត់មានពេញឡានមកជីកទេទៅរៀន high school ទៅរៀនសាលាអត់ដែរជីកឡានបាក់ជីកតែភ្លើងទៅដល់តែយើងមិនពេញហើយហ្នឹងគាត់ប្រឹងគាត់ធ្វើរៀនផងគាត់ធ្វើការខ្លះខ្លះទៅហើយគាត់ក៏មិនមានឡានណាបើកដើម្បីសថារីដើម្បីទៅដើរលេងជាមួយមិត្តភក្តិណាឆ្ងាយឆ្ងាយអញ្ចឹងណាដល់នេះទៅក៏ខំប្រឹងរៀនហើយណាប្រឹងរៀនដល់កូនទាំងពីរហ្នឹងឥឡូវគាត់ធ្វើការ
ញោមដូចថាគាត់ត្រូវការរឹងមាំគាត់អាចមានសមត្ថភាពចិញ្ចឹមខ្លួនគាត់បានគាត់រឹងមាំដូចថាមិនចាំបាច់ពឹងពាក់លើយើងណានិយាយរឿងក្មេងចាប់សាលាទៅប្រជុំអីហ្នឹងអានេះរឿងយូរហើយរឿងជាង20ឆ្នាំហើយមានមិត្តភក្តិខ្ញុំម្នាក់ហ្នឹងកូនចាប់ high school ដល់ចាប់ high school ទៅទៅថារីថា high school ប្រជុំថារីរបស់មិត្តភក្តិហ្នឹងហើយដល់នេះទៅជីកឡានជាមួយមិត្តភក្តិហ្នឹងមិត្តភក្តិហ្នឹងម៉ែគាត់ទីធូរធារគេតែឡានឲ្យបើកការហ្នឹងដូចខាងនៅស្រុកតិចមិនដឹងជាពេលស្នូឬមិនពេលយកដល់បើកឡានមកផ្ទះអីមានអីអាក់សិដិនងាប់អស់មួយឡានហ្នឹងទៅស្ដាយដែរចាំកូនរហូតដល់កូនធំបានរៀនដល់ចប់ High School ចប់អីទៅវាស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងណាអញ្ចឹងហើយបានថាការចិញ្ចឹមកូនមនុស្សយើងវាម្នាក់ម្នាក់ខុសគ្នាអ្នកខ្លះចិញ្ចឹមរបៀបបណ្ដែតបណ្ដោយទៅអ្នកខ្លះចិញ្ចឹមរបៀបតាំងតែងបណ្ដែតជឿថាបើយើងតាំងតែងតិចកូនវារៀនអះអន់ចិត្តបន្តិចវាព្រោះមិនស្ូវមានសិទ្ធិសេរីភាពបណ្ដែតទីបំផុតពួកគាត់បានល្អជាងថាម៉ែឲ្យចិញ្ចឹមដូចថាកូនចង់ធ្វើអីចង់បានអីបណ្ដោយហើយកូនណាធ្វើមិនធ្វើមិនហើយខ្ញុំឃើញក្មួយគួយសកលក្រោយហ្នឹងគាត់ធ្វើ Facebook អ្នកធ្វើ YouTube ដែរណាឃើញថាវិថារីមិនឈប់យើងនិយាយនេះមិនមែនចង់បង្ទុចបង្អាក់ការអនុវត្តរបស់គេប៉ុន្តែខ្ញុំមើលទៅកូនរបស់គាត់ហ្នឹងដូចមិនរឹងមាំព្រោះឯពុកបាយយថារេថារេរាល់ថ្ងៃពេលទៅទៅជាភាពសប្បាយរីករាយនឹងការរត់លុយពី YouTube ផ្លេចកត់អនាគតកូនឯដាកូនវាគិតថាអញសាតដេកាន់នេះទៅផ្ទះពួកម៉ាក់ទៅផ្ទះមិត្តភក្តិថារេថារេហ្នឹងណាចាំពូអាហ្គេមអ្នកខ្លះគេទិញហ្គេមឲ្យកូនលេងច្រើនខ្ញុំនិយាយចំខ្ញុំអត់សូវទិញហ្គេមឲ្យកូនខ្ញុំលេងច្រើនទេព្រោះឯងប្រកាន់ថាយើងឲ្យលេងហ្គេមច្រើនពេកទៅវាឡៃលេងហ្គេមទៅអត់រៀនដល់កូនខ្ញុំចង់លេងហ្គេមឲ្យលេងហ្គេមក្នុងកុំព្យូទ័រទៅគាត់ចូលអនឡាញលេងហ្គេមក្នុងកុំព្យូទ័រប៉ុន្តែលេងហ្គេមក្នុងកុំព្យូទ័រវាមានលីមីតវាណាវាមិនសូវសប្បាយវាមិនសូវបានច្រើនមុខដូចថាយើងទិញពីស្ទូហ្គេមសុទ្ធមកណាប៉ុន្តែកូនខ្ញុំលេងហ្គេមលេងទៅឲ្យតែការរៀនសូត្ររបស់គាត់ល្អដល់ថាការរៀនសូត្ររបស់គាត់ល្អខ្ញុំក៏មិនដែរលេងហ្គេមលេងឲ្យធម្មតាហ្នឹងដែរឥឡូវហ្នឹងគាត់ធ្វើជា software engineerអាកូនមួយប្រកែលេងហ្គេមហ្នឹងហើយបាទកូនមួយទៀតអត់ចូលចិត្តលេងហ្គេមវាចូលចិត្តមើលសៀវភៅកូនពីរខុសគ្នាអាកូនមួយលេងតែហ្គេមប៉ុន្តែមិនលេងហ្គេមដល់ពួកហែកពេកណា
មិនរៀងគេនឹងសិតថាការងារហូមវើគាត់គាត់ធ្វើចាប់សັບគ្រប់រួចអស់ហើយបានតែលេងអាកូនវាលេងហ្គេមហ្នឹងដើម្បីចង់បានលេងហ្គេមបានយូរពេលខ្ញុំទៅដឹកគាត់ពីសាលាដូចខ្ញុំនិយាយហ្នឹងដឹកគាត់ពីសាលាទៅមកដល់ផ្ទះ45នាទីឬមួយក៏ជួនកាលអាចមួយម៉ោងដែរណាក្នុងអំឡុងពេលដែលគាត់ជិះក្នុងឡានត្រឡប់មកផ្ទះហ្នឹងក៏ទៅហូមវើគាត់រួចបាត់ហើយដល់មកដល់ផ្ទះវិញតែលេងហ្គេមហើយខ្ញុំថាកុំឲ្យលេងហ្គេមគាត់ថាបើមកគាត់លេងហ្គេមគាត់ធ្វើអីលោកអីខ្ញុំមិនបណ្តោយឲ្យគាត់ទៅហែងអារ៉ោនជាមួយមិត្តភក្តិដែលជិះហ្នឹងគឺឯតំបន់នៅក្នុងគ្រូនៅហ្នឹងក្មេងៗក៏អត់ទៅល្អដែរដល់នេះគាត់លេងក៏លេងទៅឥឡូវនេះគាត់ជា software engineer គាត់អ្នក design website.អ្វីៗនឹងឲ្យខាងក្រុមហ៊ុនតែកូនមួយដែលថាគាត់មិនទៅចូលចិត្តលេងហ្គេមគាត់ចូលចិត្តមើលទៅគាត់ធ្វើខាងអ្នកវិភាគសេដ្ឋកិច្ចគាត់ខាង economics of data scientistគាត់អ្នកវិភាគសេដ្ឋកិច្ចសេដ្ឋកិច្ចទីផ្សារឯងដល់ឡាកូនរឹងមាំទៅដូចខ្លែងហ្នឹងបងប្អូនកាលណាជក់ខ្យល់នៅលើទៅកម្លាំងហោះហើរបានល្អវារៀងនៅឆ្ងាយពីយើងដូច្នេះកូនហ្នឹងនៅឆ្ងាយពីយើងមិនអាចនៅជាមួយយើងបានទេដូចខ្លះគេមានកូនចាំវានៅជាមួយគ្នានៅទាំងកូននៅទាំងចៅអញ្ចឹងណាចំពោះខ្ញុំអត់ឥឡូវនិយាយដល់ខាងផ្នែករៀនខ្ញុំតាមផ្ញើកូនក្មួយចំនួនក្រោយគឺថាតែកូនចូល High School ចង់រៀនមុខវិជ្ជានឹងប្រាប់គាត់ទៅរៀនខាង Medical ខាងពេទ្យបើយើងមិនអាចធ្វើបានដល់ doctor ទេយើងធ្វើត្រឹមនៅអីហ្នឹងទៅខាងឬមួយក៏ធ្វើ pharmacy អញ្ចឹងណាហើយបើមិនអញ្ចឹងរៀងខាង computer science ខាង computer science ហ្នឹងក៏ទីផ្សារគេហ្នឹងត្រូវការដែរព្រោះឯងភាគច្រើនអ្នកដែលមកកាលណាយើងសើចគូមើលអំពីប្រាក់ខែ computer science ធ្វើការបានប្រាក់ខែប្រមាណសើយូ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 ទៅវាខ្លះទៅណានិយាយ computer science ទៅវាណានោះទៅវិញហេតុអីបាននិយាយអញ្ចឹងព្រោះអីខាង computer science ចាញ់អាពលលីវាធ្វើហើយមិនយ៉ាងម៉េចអាកូនសិស្សនៅសហរដ្ឋអាមេរិកនេះរៀនខាង computer science តិចអត់គ្រប់តម្រូវការទីផ្សារដែលគេត្រូវការឬមួយតាខាងវាប្រប៉ាក់កំណត់ចឹងណាបានទួនសិស្សឥណ្ឌាចឹងគេមានឱកាសមកធ្វើការនៅសហរដ្ឋអាមេរិកនេះផ្នែក computer science ហើយជា head power ហ្នឹងហើយបើកាលណាយើងមិនចូលចិត្តពីហ្នឹងយើងរៀនខាងរៀនវាខាងពីកណ្ដាលមកអាខាង
ឯកណាមិញហ្នឹងគឺរឿងខាងពាណិជ្ជកម្មអាឯកណាមិញហ្នឹងវាកម្រិតវាលើខាង business អា business ដោយសេដ្ឋកិច្ចតែពីនេះហ្នឹងវាតំណាក់ចំណងគ្នាប៉ុន្តែគ្រាន់តែអេកណាមិកសេដ្ឋកិច្ចវានៅលើពាណិជ្ជកម្មព្រោះអីពាណិជ្ជកម្មគឺជាផ្នែកមួយនៃសេដ្ឋកិច្ចចឹងហើយបាទ business ជាផ្នែកមួយនៃអេកណាមិកគឺថាមានតាការងារ3ហ្នឹងទេដែលអាចបានប្រាក់ខែខ្ពស់ប៉ុន្តែឃើញកូនខ្មែរយើងអ្នកខ្លះគេរៀនខាងឯចូលចិត្តអា senior civil engineer បើកូនមួយអាចណែនាំកូនរៀនបានមុខវិជ្ជា3ហ្នឹងយើងមិនមែនតែចាំបាច់តបានដល់ doctor degree ទេតែត្រឹម master degree ក្នុងចំណោម3ហ្នឹងក៏អាចចាំគ្រឿងរួមបានប្រាក់ខែទៅជាង100នេះខ្ញុំមិនមែនចង់និយាយប្រាក់ខែប្រមាណព្រោះអីគឺច្រើនអ្នកនៅស្រុកខ្មែរហើយជាតែអាក្មេងៗចំនួនក្រោយគេធ្វើ YouTube ធ្វើ Facebook នេះតែអ្នកស្រុកខ្មែរចូលចិត្តទួថាតើអ្នកនៅអាមេរិកធ្វើការបានប្រាក់ខែប្រមាណយ៉ាងណាប៉ុន្តែពួកគាត់ឆ្លើយខ្ញុំឃើញពួកគាត់ក្រាក់គេណែនាំគេខ្ញុំចង់និយាយតាមណានិយាយទៅថាយើងអួតអាងថាយើងនិយាយពាក្យមិនពិតព្រោះឯភាពចាងកម្រិតគេតែដល់ដល់ហើយណាហើយមានអ្នកខ្លះឃើញគេខំមិនក្នុងអាយុធូបក្នុង Facebook លះអាក្មេងៗទៅមកស្កប់ក្រោយហើយគេនឹកឃើញតាមគេនៅសហរដ្ឋអាមេរិកនេះប្រាក់ខែគេអ្នកហ្នឹងគេនៅខាង San Francisco ដែរហើយគេថាប្រាក់ខែហ្នឹងនៅខាង San Francisco តរាយ៉ាងតិច 7,000 បានអាចរស់នៅបានតាមពិតអានេះនិយាយការពិតបងប្អូនខ្ញុំមិនមែននិយាយវាយតម្លៃរបស់មនុស្សប្រហែលជាមិត្តភ័ក្តិរបស់គាត់អ្នកដែលស្គាល់ហ្នឹងវាមានត្រឹមកម្រិតហ្នឹងម្ល៉េះហើយគាត់ដឹងត្រឹមកម្រិតហ្នឹងយើងមិនអាចថាឲ្យពួកគាត់បានទេព្រោះអីសមត្ថភាពម្ដងរបស់មនុស្សម្នាក់ម្នាក់ខុសគ្នាប៉ុន្តែភាគច្រើនអ្នកដែលនៅក្នុង San Francisco បើគេមានជំនាញខាងបច្ចេកវិទ្យាដែលខ្ញុំនិយាយថាយើងធ្វើជា pharmacist ឬមួយយើងធ្វើជាការងារខាង computer science គ្រាន់តែ start សិតជាង100ហើយអត់មានក្រោម100ទេហើយបើខាង finance
ខាង finance ហ្នឹងក៏ប្រាក់ខែក្បែរ100ដែរខ្ទង់100ដែរត្រឹម100ប៉ុន្តែទៀតជាងពួកអ្នកធ្វើការងារខាង computer science ទេមកភាកច្រើនអ្នកដែលនៅស្រុកខ្មែរគាត់ស្ដាប់អាអ្នកដែលក្មេងៗទំចេញមកពីស្រុកខ្មែរហ្នឹងគាត់និយាយទៅជាពិសេសគេប្រកែកនិយាយក្មេងស្រីស្រីហ្នឹងទៅគេចេះឈូឆោឈូឆោផ្អើលដូចត្រីបងអញ្ចឹងណាប៉ុន្តែពួកគាត់មិនដឹងដល់ចម្រើខ្ពស់កម្រិតលើនឹងទៀតទោះបីយើងមុខងារខុសៗគ្នាមែនប៉ុន្តែប្រាក់ខែតាមយើងធ្វើការក្រុមហ៊ុនតូចក្រុមហ៊ុនធំណាជួនកាលយើងសមត្ថភាពយើងសញ្ញាបត្រយើងមានត្រឹម Master Degree មែនប៉ុន្តែយើងមានការឆ្លាតវៃយើងប្រកែប្រាក់ខែបានច្រើនជាងដុកទ័រមួយចំនួនផងអានេះជាការពិតប៉ុន្តែមិនមែនជាទូទៅទេដូចថាក្នុង100នាក់មានប្រហែល4 5នាក់ប្រាក់ខែធ្វើ Master Degree ច្រើនជាងដុកទ័រធម្មតាមិនមែនច្រើនជាងដុកទ័រជំនាញទេខ្ញុំមិនចង់និយាយច្បាស់លាស់ពេកព្រោះអីកាលណានិយាយចំចំទៅជួនកាលគេអត់ជឿយើងព្រោះអីកម្រមានកូនខ្មែរយើងឡើងដល់កម្រិតហ្នឹងតែមិនមានអញ្ចឹងទៅគេអត់ជឿប៉ុន្តែរឿងប្រាក់ខែបានប្រមាណបងប្អូនចង់ដឹងថាតើអ្នកនេះធ្វើការបានប្រាក់ខែប្រមាណយើងមិនបាច់សួរទេនៅស្រុកនេះគ្រាន់តែគេស្គាល់ឈ្មោះដឹងឈ្មោះពិតប្រាកដរបស់យើងបើគេចង់ដឹងពីសមត្ថភាពរបស់យើងគេដឹងដោយខ្ញុំនិយាយអញ្ចឹងជួនកាលភាគច្រើនខ្មែរយើងមួយចំនួនទី1ពេលកូនចៅធ្វើការងារអ្វីៗហ្នឹងគាត់មិនសូវដឹងទេពេលជួបមិត្តភ័ក្តិពេលអីហ្នឹងសួរកូនធ្វើអីប៉ុន្តែតាមពិតយើងមិនត្រូវសួរណាប៉ុន្តែចំនួនទី1ដែលចាស់ចាន់គេចានសើកូនធ្វើអីម៉ែឪនឹងមិនដឹងថាកូននឹងធ្វើការងារខាងអីផងព្រោះតែដឹងតែអូកូនខ្ញុំធ្វើការខាងកុំព្យូទ័រកូនខ្ញុំធ្វើការខាងពេទ្យអញ្ចឹងណាប៉ុន្តែមិនដឹងទី detail មិនដឹងភាពល្អិតល្អន់ក្នុងនោះជួនកាលកូននឹងដោយថាឪពុកម្ដាយគាត់សួរប្រាប់ទៅគាត់មិនយល់ម្ល៉េះហើយប្រាប់តាការងារដោយថាដូចខ្ញុំនិយាយអញ្ចឹងធ្វើខាងកុំព្យូទ័រធ្វើខាងពេទ្យអីអញ្ចឹងប៉ុន្តែមិនប្រាប់លំអិតលំអរអត់ណាបើកាលណាប្រាប់ទៅឪពុកម្ដាយអត់យល់អត់ដែរ
ពាក្យដែលថាក្មេងដែលថាបើកាលណាយើងសួរទៅអាការងារងារគាត់វា too complicated too complicated ហ្នឹងបានន័យថាវាពិបាកបញ្យល់វាមានភាពលំបាកល្អិតអល់លំបាកបញ្យល់ដូច្នេះគាត់ប្រាប់យើងតាគូលគូលធំធំប៉ុន្តែចំពោះខ្ញុំខ្ញុំដឹងលំអិតលំអន់អំពីការងារកូនរបស់ខ្ញុំទោះបីគាត់ប្រាប់ជាលក្ខណៈទូទៅក៏ខ្ញុំដឹងដែរព្រោះឯងសុកនេះស្រួលបងប្អូនបើយើងចង់ដឹងអ្នកណាធ្វើអីធ្វើអីយើងដឹងមិនបាច់កុហកមិនបាច់អួតមិនបាច់ដាក់ខ្លួនអីទេហើយចំណាយប្រាក់ខែធ្វើប្រមាណបានប្រមាណបានប្រមាណយើងមិនដឹងពិតប្រាកដប៉ុន្តែយើងដឹងក្នុងគេហៅថារ៉ែងកម្រិតដូចថាអ្នកនឹងធ្វើការនឹងប្រាក់ខែពីកម្រិតប្រមាណទៅកម្រិតប្រមាណយ៉ាងឧទាហរណ៍ខ្ញុំនិយាយមួយដែរដូចថាធ្វើ computer science អានេះគេនិយាយពីលក្ខណៈទាបដូចថាចាប់ដើមពី 60,000 រហូតដល់ 300,000 ណាហើយបើកាលណាយើងមានជំនាញមាន experience ទៅហើយដូច្នេះគេជា average average បានន័យថាគេវាយជាមធ្យមទៅខ្ទង់ប្រហែល120ក្នុងមួយឆ្នាំប្រហែលជា120ប៉ុន្តែបើយើងមានជំនាញខ្ពស់ទៅយើងប្រាក់ខែលើនឹងទៀតទៅណាតាមពិតខ្ញុំមិនចង់ខ្ញុំមិនត្រូវនិយាយរឿងលុយរឿងប្រាក់កាសអីចឹងប៉ុន្តែគាត់ថាខ្ញុំចង់បញ្ជាក់ខ្លះខ្លះអំពីឃើញអាវីដេអូរបស់ក្មេងក្មេងសកលក្រោយហើយអ្នកស្រុកខ្មែរច្រើនសួរនិយាយរឿងលុយរឿងកាសពីមុនគាត់និយាយធ្វើការអញ្ចឹងទៅដោយថាធ្វើការគាត់បានលុយច្រើនណាបើប្រៀបធៀបជាមួយស្រុកខ្មែរប៉ុន្តែបន្ទាប់ពីធ្វើវីដេអូហ្នឹងទៅប្រហែលជាមើលវីដេអូរបស់ខ្ញុំខ្លះខ្លះដែរបានវីដេអូក្រោយៗរបស់ពួកគាត់ហ្នឹងថាការលុយរបស់គាត់ប៉ុណ្ណឹងច្រើនមែនប៉ុន្តែតិចតួចតាមពិតវាអញ្ចឹងចឹងហើយបានដូចខ្ញុំនិយាយតកាលណាយើងនិយាយច្រើនយើងនិយាយការពិតច្រើនទៅវាប៉ះពាល់ដល់គេច្រើនណាចឹងហើយបានកម្រមានអ្នកហ៊ាននិយាយប៉ុន្តែខ្ញុំចេះតែរពឹសមាត់និយាយទៅជាការណែនាំខ្លះខ្លះដល់ក្មេងៗជំនាន់ក្រោយព្រោះខ្ញុំចង់ឲ្យមានកូនខ្មែរយើងជំនាន់ក្រោយនេះឲ្យបានរឹងមាំបានច្រើនព្រោះអីសាសយើងតិចសាសគេច្រើនឧទាហរណ៍យួនវាមាន1000នាក់យួនមាន1000នាក់ខ្មែរមានតែ200ឯងឧទាហរណ៍អញ្ចឹងហើយយួនក្នុង1000នាក់វាមានអ្នកប្រកែវា 10% ដូច្នេះ1000នាក់វាមានអ្នកវាប្រកែឡើងទៅដល់លើកម្រិតលើវា 10% ស្មើនឹង100ហើយដល់ខ្មែរយើងមាន200នាក់មានអ្នកប្រកែឡើងទៅដល់លើបានតែ20
ួនកាលខ្មែរយើងមានអ្នកប្រកែឡើងទៅដល់លើបាន 15% យួនមាន 10% ខ្មែរមាន 15% ដូច្នេះ 15% ពី 200 បាន 30 អ្នកប៉ុន្តែដល់ប្រៀបធៀបអ្នកប្រកែយើងបាន 30 អ្នកអាអ្នកប្រកែយួនវាមាន 100 អ្នកដល់តែពេលឡើងទៅដល់លើទៅខ្មែរយើងកូនខ្មែរយើងដែលមានសមត្ថភាពខ្ពស់ខ្ពស់ហ្នឹងវាមិនសូវបានជួបអាអ្នកសមត្ថភាពខ្ពស់ខ្ពស់ដូចគ្នាហើយយួនវាមាន100ហើយយើងមាន30ដល់យូរយូរទៅអាកូនខ្មែរដែលប្រកែហ្នឹងធ្វើការងារឬមួយទៅសាលារៀនល្អល្អហ្នឹងជួបអាកូនយួនជួបកូនចិនជួបអីសាសគេផ្សេងផ្សេងទៅយកប្តីយកប្រពន្ធសាសគេអស់ទៅណាដល់យកប្តីយកប្រពន្ធជាសាសគេអស់ទៅអាអ្នកចេះដឹងខ្មែរតិចផងហើយទៅយកប្តីយកប្រពន្ធសាសគេផងទៅអាខ្មែរយើងចេះតែអន់នៅតែអន់ចឹងហើយដល់គេ100មែនគេស្រូបយើងបាន 10% ពី30នឹងទៀតគេបើបាន 3-4 អ្នកពីខ្មែរយើងទៅទៀតឡើយសាសគេនោះវាចេះតែប្រកែខ្លាំងឡើងខ្លាំងឡើងហើយនេះជាចំណុចដែលខ្ញុំចង់និយាយចែកជាព័ត៌មានចែកចំណេះដឹងការណែនាំខ្លះដល់កូនចៅជំនាន់ក្រោយហ្នឹងគឺធ្វើម៉េចខំពង្រឹងកូនចៅយើងជំនាន់ទី3ឲ្យបានរឹងមាំឲ្យបានច្រើនណាព្រោះអីបើកាលណាយើងមិនពង្រឹងពីតូចទេវាមិនអាចប្រកួតប្រជែងជាមួយគេបានទេដែលខ្ញុំនិយាយថាកាលណាឡើងទៅដល់យើងបោះយើងសាសយើងតិចជាងគេដល់នេះទៅយកប្តីយកប្រពន្ធសាសគេទៅយូរយូរយើងតិចទៅតិចទៅហើយបើអាចកាត់បន្ថយបានពេលកូនចៅនៅតូចតូចផារីជប់ជុំមិត្តភក្តិជាប្រចាំរាល់អាទិត្យគួរកាត់បន្ថយខ្លះបើកាលណាយើងជាផារីជប់ជុំរាល់អាទិត្យផារីជប់ជុំរាល់អាទិត្យកូនយើងឃើញយើងអញ្ចឹងពួកគាត់មានអារម្មណ៍មានគំនិតគិតតែពីសុបាយអញ្ចឹងអត់សូវខំរៀនសូត្រទេព្រោះអីខ្ញុំឃើញច្រើនដែរខ្មែរយើងធ្វើ YouTube អាឡាយសុបាយរលុយពី YouTube ហ្នឹងអស់កូនទាញកូនមកចំណុចទៀតនិយាយនៃរឿងកូនរៀនជួនកាលអពុកម្ដាយហ្នឹងតើអូកូនគេរៀនប៉ាកែណាបានសិតសវត្តសើពីសាលាប៉ុន្តែយើងត្រូវមើលថាតើសវត្តសើពីសាលាហ្នឹងសាលាហ្នឹងមានតម្លៃកម្រិតណាយើងមិនមែនជាថាអូកូនយើងបានល្អបានសវត្តសើពីសាលាប្រកាសជាទៅអនាគតវាល្អអាហ្នឹងវាល្អមែនប៉ុន្តែល្អមួយក្នុងកម្រិតអាក្នុងកម្រិតសាលាហ្នឹងប៉ុន្តែបើយើងចូលទៅប្រឡូកក្នុងសង្គមធំអាកម្រិតរបស់យើងល្អរបស់យើងនៅកន្លែងយើងមិនអាចចូលប្រកួតជាមួយអាគេអាលំដាប់គេលើបានណាអានេះក៏ជាចំណុចមួយដែរបើកាលណាយកល្អបើតំបន់កូនក្មួយមានសាលាដែលល្អល្អយើងគួរតែឲ្យកូនយើងប្រកួតប្រជែងគ្នាដើម្បីចូលរៀនសាលាល្អល្អព្រោះអីបើកាលណាយើងមានសញ្ញាបត្រចេញពីសាលាល្អល្អយើងទៅរកការងារកន្លែងណាក៏គេទទួលយើងដែរដោយរបៀបយើងទៅជួលឡានអញ្ចឹងយើងទៅជួលឡានតម្លៃ100ដូចគ្នាយើងមានតែចង់ជិះអាកូរ៉ូឡាយើងចង់ជិះអាឡិចសា100ដូចគ្នាយើងចង់បើកអាឡិចសាដល់គុណភាពឡានយើងដឹងថាឡាននេះល្អឡាននោះមិនល្អដូច្នេះ
អាសមត្ថភាពរបស់សាលាគុណភាពរបស់សាលាក៏យើងត្រូវឲ្យដឹងដូចជាយើងដឹងអាគុណភាពរបស់ឡានអញ្ចឹងដែរណាការដែលខ្ញុំនិយាយនេះប្រកាសជាប៉ះពាល់ច្រើនដល់កូនក្មួយមួយចំនួននេះប៉ុន្តែនេះជាការពិតប៉ុន្តែមានអ្នកធ្វើ YouTube Facebook ខ្លះពួកគាត់ភាគច្រើនគាត់ចូលមើលវីដេអូរបស់ខ្ញុំដើម្បីដកស្រាវជ្រាវរកចំណុចសំខាន់ដែលខ្ញុំនិយាយក្នុង YouTube របស់ខ្ញុំហ្នឹងដើម្បីបានជាគោលគំនិតទៅគាត់ក៏កែច្នៃទៅបង្កើតជាឃ្លីបរបស់គាត់មួយផ្សេងទៀតអាហ្នឹងក៏ជាការល្អដែរព្រោះអីយើងចែករំលែកគ្នាណានៅចំណុចអ្វីដែលល្អយើងកុំលាក់លៀមចែកបានកាន់តែច្រើនកាន់ល្អដល់ប្រជាពលរដ្ឋយើងឥឡូវនេះដល់ទីបញ្ចប់ហើយខ្ញុំមិនចង់និយាយកាលណានិយាយទៅជាវែងទៅឥឡូវរយៈពេល1ម៉ោងបន្ទាប់ពីឃ្លីបនេះទៅប្រហែលជាខានជួបខ្ញុំរយៈពេលយូរព្រោះអីខ្ញុំក៏មិនសូវមានអ្វីដែលត្រូវនិយាយត្រូវអីដែរព្រោះអីដល់វីដេអូខ្ញុំនិយាយក្បោះក្បាយពេកទៅក៏មិនសូវមានអ្នកសួរមិនសូវមានអ្នកគ្រប់ត្រប្រហែលដែរប៉ុន្តែអ្នកដែលមើលរបស់ខ្ញុំសិតតដកស្រង់យកអាចំណុចល្អពីវីដេអូរបស់ខ្ញុំអាហ្នឹងក្មួយអ្នកមើលហ្នឹងចំណុចណាល្អឬយកទៅប្រើទៅអ្នកបើចំណុចណាមិនល្អយើងបំភ្លេចចោលទៅណាអរគុណជំរាបលាសុខសប្បាយទាំងអស់គ្នាកន្លែងនេះគឺជាកន្លែងសបុតមេលបក់របស់យើងព្រោះឯនៅ community គេច្រើនធ្វើអញ្ចឹងឯងដើម្បីកុំឲ្យពួកមេលមែនពិបាកយកសបុតយើងដាក់តាមផ្ទះនេះមួយនេះមួយនៅក្នុងនេះមានប្រហែល300ផ្ទះអត្ថន័យពិតនៃជីវិតគឺយើងត្រូវចេះរៀបចំដំណើរជីវិតរបស់យើងដំណើរជីវិតរបស់យើងហ្នឹងគឺថាពេលយើងនៅវ័យក្មេងយើងត្រូវរកទីតាំងកន្លែងណាដែលយើងអាចរកការងារធ្វើឬមួយកន្លែងរកស៊ីដើម្បីរកលុយរកកាក់មកទ្រទ្រង់ជីវភាពគ្រួសាររបស់យើងចិញ្ចឹមកូនចិញ្ចឹមចៅរបស់យើងតាមពិតនេះចិញ្ចឹមតកូននេះមិនដល់ចិញ្ចឹមចៅទៀតទេព្រោះអីភារកិច្ចយើងមានភារៈទទួលចិញ្ចឹមតកូននេះចៅទុកឲ្យកូនរបស់យើងចិញ្ចឹមទៀតនេះផ្ទះនេះដែលខ្ញុំនិយាយថាគេដូចថាតម្លៃ550បើបងប្អូនត្រូវការអាចតាក់តងបានអានេះពីក្រៅផ្ទះនៅក្នុង community នេះមានតាផ្ទះហ្មង1 2 3 4 5 6ដែលមានទីតាំងល្អជាងគេព្រោះអីនៅខាងក្រោយស្លាក់អានេះមើលពីក្រៅផ្ទះទីតាំងខាងក្រោយផ្ទះនេះស្លាក់ហើយដល់និយាយទៅដល់អាយើងចាស់ទៅវារឿងដូចចង់ផ្លិចមកផ្លិចក្រោយខ្លះៗដែរណាព្រោះអីវីដេអូរបស់ខ្ញុំខ្ញុំ
្ញុំថតខ្ញុំនិយាយចូលខ្ញុំអត់មានយកទៅផ្ទះដើម្បីរៀបចំពាក្យសម្ដីរៀបចំសាច់រឿងនិយាយទៅតាមតម្រូវចិត្តរបស់បងប្អូននេះគឺថាខ្ញុំនិយាយនឹកឃើញយ៉ាងម៉េចគឺខ្ញុំនិយាយអញ្ចឹងហើយការរៀបចំជីវិតរបស់យើងយើងចិញ្ចឹមណែនាំកូនរបស់យើងរកសាលាឲ្យគាត់ទៅរៀនហើយណែនាំមុខវិជ្ជាឲ្យគាត់រៀនទៅគាត់រៀនបានចេះដឹងបានរឹងមាំទៅគាត់អាចមានការងារឬមួយក៏មុខរបររកស៊ីផ្ទាល់ខ្លួនគាត់អញ្ចឹងណាអានេះខ្ញុំមកមើលពីមុខផ្ទះដែលថាតម្លៃ55ហ្នឹងមានបងប្អូនចំនួនទី1មកខ្លះខ្លះដែលគាត់ខំរស់ស៊ីមានយាយមួយនោះនេះឲ្យមើលអានេះផ្ទះមើលពីមុខមានមុខយាយមួយនោះគាត់រកស៊ីលក់ផ្លែឈើលក់ម្ហូបអាហារនៅ food truck នៅតាមមុខសាលាមហាវិទ្យាល័យគេថាលក់ food truckនៅមុខ University ឡើង20 30ឆ្នាំរហូតដល់កូនរបស់គាត់នឹងរៀនចប់មានការងារធ្វើហើយគាត់លក់អា food truck របស់គាត់ក៏60ជាងឥឡូវ70ជាងហើយអានេះគេហៅថាមនុស្សសាច់កម្មជួនកាលយើងថាសាច់កម្មជួនកាលគេថាគេចង់ធ្វើរបៀបហ្នឹងគាត់មានកណ្ដា food truck ហ្នឹងក៏មើងងាយណាស់លក់ food truck ហ្នឹងគេលក់20 30ឆ្នាំសល់លុយលៀនប៉ុន្តែមនុស្សខ្លះអត់ដឹងនិយមន័យអត្ថន័យនៃជីវិតគាត់មិនចេះ enjoy ដូចថាមិនចេះស្វែងរកអាភិបសុខសានក្នុងវ័យចរិយារបស់គាត់គាត់លក់អា food truck ហ្នឹងគាត់ទៅទៅទិញហាងដូណាត់ទៅលក់ដូណាត់ទៀតគេគិតទៅប៉ុន្តែយើងក៏និយាយបើយើងនិយាយទៅគេថាយើងនឹងដូចថាចំណែនគេហើយដល់លុយរកបានគិតតែផ្ញើបងប្អូននៅស្រុកខ្មែរលក់អា food truck 60 ផ្លាយមកលក់ដូណាត់ទៀតអញ្ចឹងបានមនុស្សយើងអាចចំណង់ចំណូលចិត្តអាការគិតវាខុសខុសគ្នាអញ្ចឹងបងប្អូនយើងមិនអាចនិយាយបានទេប៉ុន្តែបើអ្នកខ្លះគេឆ្លាតគេមានលុយកាក់អញ្ចឹងគេវិនិយោគទៅគេអាច
មិនតន់ដល់វ័យចូលនិវត្តន៍មែនទែនគេអាចឈប់ធ្វើការងារអាយុ50ជាងអញ្ចឹងណា50ជាងគេឈប់រោស៊ីដែលរោស៊ីដោយថាបញ្ចេញពលកម្មគេមិនលុបលុនគេដូចថាមករស់ស្រួលយើងមិនបាច់មានបានចង់ទៅនៅផ្ទះតម្លៃរាប់លានអានេះបើកំណត់ខ្ញុំផ្ទាល់ខ្លួនខ្ញុំមាន1លានយើងទិញផ្ទះមួយនៅ40ម៉ឺនទៅហើយទិញផ្ទះពីរ30ម៉ឺន30ម៉ឺនដាក់ជួលបាន income ដេកស៊ីរំភើយមិនទៅនៅអាផ្ទះ1លានអូផ្ទះអញ1លានផ្ទះអញ1លានដើម្បីមុខមាត់គឺហាអញ្ចឹងហើយបានថាមនុស្សយើងវាកំណត់ផ្សេងផ្សេងគ្នាណាកាល2010ខ្ញុំមូវមក Florida នេះ2011ហើយមានអានេះមិនជាមិត្តភក្តិចិត្តស្និទ្ធទេគាត់តែមកស្គាល់គ្នាគេអួតផ្ទះគេសិត70,000តកាណាខលមកនិយាយជាមួយខ្ញុំអូផ្ទះគេ700,000ផ្ទះគេ700,000អញ្ចឹងណាបាទខ្ញុំអត់ខ្វល់ទេបាទ700,000 700,000ណាឥឡូវផ្ទះហ្នឹងបែបលក់បែកបាក់គ្នាហើយក៏មិនដឹងព្រោះអាផ្ទះ700,000សរុបវាធំទៅនិយាយរឿងអាផ្ទះតូចផ្ទះធំខ្ញុំតែងតែឲ្យយោបល់ដោយថាពេលដែលយើងចូលនិវត្តន៍ផ្ទះអានេះចំពោះអ្នកដែលមានទ្រព្យធនល្មមផ្ទះដែលអាចរស់នៅបានស្រួលក្នុងពេលយើងចូលនិវត្តន៍ទំហំផ្ទះពី1500ទៅ2000 square foot ហើយបើកាលណាគេមានទីធូធាគេសល់លុយច្រើនបងប្អូនអាចរស់នៅផ្ទះចន្លោះពី2000ទៅ2500 square foot បើបងប្អូនធ្វើតាមសម្ដីរបស់ខ្ញុំបងប្អូននឹងរស់នៅសុខស្រួលតាមពិតអ្វីៗដែលខ្ញុំនិយាយនេះគ្រាន់តែជាការណែនាំគ្រាន់តែជាការដូចថាអយុបល់ខ្លះខ្លះខ្ញុំគិតថាការចែករំលែកអំពីអ្វីៗដែលល្អល្អហ្នឹងដូចជាការធ្វើបន់របស់ខ្ញុំដែរណាធ្វើបន់ជាប្រយោលអញ្ចឹងហើយបានកាលណាខ្ញុំឃើញអ្វីល្អល្អខ្ញុំតែងតែនិយាយការពិតចែករំលែកដល់អ្នកដទៃនិយាយរឿងទំហំផ្ទះមានប្អូនប្រុសម្នាក់គាត់មូមកនេះដែរគាត់ផ្ទះគាត់ចាស់ពីជាន់ជាង3000 square foot ដល់គាត់មកនេះគាត់មក build ផ្ទះជាង3000 square foot ដែរដល់និយាយចុះនិយាយឡើងគាត់ដូចថារៀងមានការខកចិត្តមិនមែនខកចិត្តទេជាដូចនឹកស្ដាយក្រោយបន្តិចថាឯងមិនគួរ build អាផ្ទះណាជាង3000 square foot ទេព្រោះអីវាធំ
ហើយផ្ទះមួយជាន់ទៀតជាង 3,000 square foot គឺធំដល់យើងចាស់ទៅយើងសម្អាតយើង clean អីវាមិនងាយព្រោះអីវាធំពេកប៉ុន្តែវាជ្រុលដំណើរហើយគាត់ថាបើដឹងអញ្ចឹងគាត់ build តែត្រឹម 2,500 square foot បានណា 2,500 square foot ហ្នឹងគឺធំហើយនេះ town house នេះគឺថាម្ចាស់គេចង់លក់ដែរប្រហែលជា420 430គេលក់អស់ចឹងហើយបានថាអ្វីៗដែលកាលណាបងប្អូនមើលវីដេអូរបស់ក្មេងៗគឺបងប្អូននឹងសិក្សាស្រាវជ្រាវជាមួយពួកគាត់ទាំងអស់គ្នានឹងគឺស្វែងរកអ្វីៗដែលថ្មីប៉ុន្តែមិនទាន់ច្បាស់លាស់មិនទាន់ពិតប្រាកដដូចជាវីដេអូចាស់ចាស់វីដេអូរបស់មនុស្សចាស់ធ្វើភាគច្រើនគឺគាត់ឆ្លងកាត់រួចហើយដូច្នេះអ្វីៗដែលគាត់ឆ្លងផុតរួចហើយគឺជាការពិតប៉ុន្តែវីដេអូមនុស្សចាស់ក្នុង100វីដេអូមិនទាន់មានអ្នកណាធ្វើជារបៀបខ្ញុំណែនាំរាយរាប់ប្រាប់បងប្អូនពយល់បងប្អូនអំពីនិយមន័យឬក៏ការឆ្លងកាត់ក្នុងជីវិតរស់នៅឯអត់កម្រ100មានតែ1ឯងភាគច្រើនគេនិយាយតារឿងនយោបាយបាទខ្ញុំគិតខុសពីគេខ្ញុំចូលមើលមកឡានយកថ្មខាមេរ៉ាមួយថែមទៀតព្រោះអីមើលទៅបើមិនបានយូរទេអាខាមេរ៉ានេះអស់ថ្មទៀតហើយកាលណាយើងនិយាយទៅវាចេះតែវែងឆ្ងាយទៅវែងទៅអញ្ចឹងហើយបានថាបើកាលណាបងប្អូនមើលវីដេអូក្មេងៗចំនួនក្រោយបងប្អូនសិក្សាស្រាវជ្រាវស្វែងយល់ពីអ្វីៗថ្មីជាមួយពួកគាត់បើបងប្អូនមើលវីដេអូចាស់ចាស់ដែលគាត់ធ្វើបងប្អូននឹងបានបាត់ទទួលបាត់ពិសោធន៍និងការពិតនៃជីវិតហើយបងប្អូនប្រុសនឹងកថាបើដឹងអញ្ចឹងគាត់ build ផ្ទះគាត់តា 2,500 square foot ព្រោះអីតំបន់ហ្នឹងផ្ទះយ៉ាងតូច 2,500 square foot បានគេឲ្យយើង build នៅអាតំបន់ហ្នឹងខ្ញុំនៅតែរក្សាពាក្យសម្ដីរបស់ខ្ញុំដែលពី clip ចាស់ចាស់របស់ខ្ញុំធ្វើពីមុនមកខ្ញុំតែងតែនិយាយថាមានផ្ទះធំមិនប្រកាសជាស្រួលរស់នៅជាងផ្ទះទំហំដែលខ្ញុំបានណែនាំបងប្អូនទេប៉ុន្តែមនុស្សយើងសម័យឥឡូវនេះទាំងក្មេងទាំងចាស់តែងតែចង់បានធំទំនើបស្អាតល្អដើម្បីជាលក្ខណៈប្រកួតប្រជែងបើចំពោះខ្ញុំអត់ទេខ្ញុំចង់បានលក្ខណៈរបៀបភាពសុខស្រួលរបស់យើងក្នុងជីវិត
ជាពិសេសពេលយើងចូលនិវត្តន៍ហើយចំណូលរបស់យើងវាមានកម្រិតបើថាយើងនៅតែចង់បានផ្ទះធំទុកអាផ្ទះធំដើម្បីយកមុខយកមាត់ទោះបីយើងចូលនិវត្តន៍ហើយក៏យើងត្រូវខិតខំរកលុយរកកដើម្បីមកបំពន់អាភាពឆាតឆាយរបស់យើងដោយមានអ្នកខ្លះខ្ញុំឃើញតែនិយាយទៅវាប៉ះពាល់គេប៉ិនប៉ះពាល់ក៏ប៉ះពាល់ខ្ញុំនិយាយការពិតមានអ្នកខ្លះផ្ទះគេធំគេអួតគេផ្ទះគេធំប៉ុន្តែដល់ពេលចូលនិវត្តន៍មិនអាចរស់នៅសុខស្រួល enjoy អាភាពមានបាននឹងបាននេះគឺខិតខំរលុយបន្ថែមដើម្បីទ្រទ្រង់ជីវភាពទ្រទ្រង់អាការចំណាយណាប់ទូរស័ព្ទមកអូអាទូរស័ព្ទនេះរោមឈប់ហ្មងហើយម្នាក់នឹងក៏ជាអ្នកធ្វើ YouTube ធ្វើ Facebook ដែរហើយច្រើននិយាយពីរឿងនយោបាយប៉ុន្តែគោលចំហររេដូចចុងខ្យល់រេដូចចុងត្រល់តបានផលប្រយោជន៍ពីខាងណាគេនិយាយល្អពីខាងហ្នឹងចឹងហើយបានថាបងប្អូនមើលវីដេអូរបស់អ្នកហ្នឹងមើលយូរយូរយូរទៅមិនវិញណាព្រោះអីអាគំនិតការនិយាយរបស់អ្នកហ្នឹងរេធម្មតាតកាលណាគេមានថ្មីមាត់គេប្រកែនិយាយទោះបីអាក្រក់គេអាចនិយាយទៅជាល្អបានល្អក៏គេអាចនិយាយទៅជាអាក្រក់បាននេះជាការពិតណាបងប្អូនខ្ញុំមិនមែនចេះតែនិយាយវាយប្រហារឬក្មួយខ្ញុំមានចិត្តច្នៃដែលឃើញគេរលុយរកបានពី YouTube ពី Facebook អីនេះជាការពិតតិចម្នាក់នឹងឃើញវីដេអូរបស់ខ្ញុំមើលទៅខឹងខ្ញុំងប់ខ្ញុំធ្លាប់ comment អាវីដេអូអា YouTube ពួកអ្នកនឹងធ្វើប៉ុន្តែដល់ខ្ញុំនិយាយខ្ញុំ comment នោះខ្ញុំចាក់ចំអាចំណិចខ្សោយនោះអ្នកអ្នកអូឆេះដុំខ្ញុំព្រោះអីយើងដឹងអាការពិតរបស់គេទាំងអាអ្នកធ្វើ YouTube Facebook ចំនួនមុនចំនួនចាស់ចាស់ទាំងអាចំនួនក្រោយក្រោយព្រោះអីសិតតែជាចំណិចរសើបរបស់គេហើយយើងដឹងអាចំណិចខ្សោយចំណិចរសើបហ្នឹងយើងខំមិនមួយម៉ាត់មួយម៉ាត់ទៅវាចាំអាចំណិចខ្សោយគេគេប្លុករបស់យើងព្រមដូច្នេះតកាលណាយើងចាស់ហើយយើងចង់នៅរបៀបដូចថាអួតសំញែងផ្ទះធំឡានល្អថ្មីថ្មីអាហ្នឹងយើងមិនអាចសោយសុខ
ដូរ enjoy ពាក្យខ្មែរថាសោយសុខក្នុងវ័យចាស់ជរារបស់យើងយើងត្រូវខំរលុយបន្ថែមទៀតប៉ុន្តែបើយើង down សាយយើងបន្ថយអាភាពគឺហារបស់យើងយើងរស់នៅបានសុខស្រួលជាងអេដូចចង់ភ្លៀងទៀតណាកាលណានិយាយការពិតវាប៉ះពាល់ណាដូចខ្ញុំនិយាយអញ្ចឹងវីដេអូរបស់ខ្ញុំបើក្មេងៗជំនាន់ក្រោយអាចជឿតាមសម្ដីខ្ញុំ 70% មាន 30% ទៀតមិនសូវជឿបើចាស់ចាស់ 30% ជឿមិនជឿ 70% ហើយក៏មានចំនួនតូចដែរតែយាយដឹងអញមានចំណុចខ្សោយអញ្ចឹងចេះតែនិយាយគេដឹងពីចំណុចខ្សោយអញអស់នេះកន្លែងនេះខាងក្រោយនេះគឺសាលារៀនសាលារៀនថ្នាក់បឋម Elementary School ហើយនឹង Junior High ហ្នឹងព្រោះអីអា Elementary School ហ្នឹងគេបើកឡើងយូរឥឡូវកំពុងសង់ថ្មីទៀតប្រហែលជាគេបើកអា Junior High ហ្នឹងហើយនិយាយរឿងផ្ទះធំអានេះមួយចំនួនណាបងប្អូនកំលើកដាក់ខ្លួនណាហើយតែអ្នកមានខ្លួនកុំឲ្យខឹងតែខឹងវវឡើងឈាមងប់ខាន enjoy life ផ្ទះធំមួយចំនួនខែត្រជាក់អូផ្ទះធំមួយចំនួនខែត្រជាក់ក៏ត្រជាក់ខែក្តៅក៏ក្តៅមូលហេតុអីផ្ទះធំសហើយវាធំទឹកភ្លើងអត់សូវហ៊ានប្រើទេឧទាហរណ៍ផ្ទះយើងនៅលម្អមួយខែអស់300អាផ្ទះធំហ្នឹងអស់700 800ដល់អស់700 800ត្រូវការចាយត្បិតត្បៀតពីនេះពីនោះដើម្បីយកមកបំពន់បំពេញការចំណាយទៅលើផ្ទះធំហ្នឹងចឹងហើយបានខ្ញុំនិយាយថាផ្ទះធំបានល្អមើលចំពោះអ្នកដតីគេសរសើរយើងប៉ុន្តែការរស់នៅរបស់ម្ចាស់ផ្ទះហ្នឹងគឺមិនសុខស្រួលជាងដែលយើងនៅផ្ទះមធ្យមប៉ុន្តែមួយចំនួនគេមិនគិតអញ្ចឹងគេគិតថាផ្ទះគេធំពីមុនចាស់ឡើងក៏នៅតែធំប៉ុន្តែបងអើបងប្អូនណាដែលមានគំនិតអញ្ចឹងគឺប្រកបយាប់ហើយក៏មានមួយចំនួនអាយុ60 plus ដែរជាអ្នករោគស៊ីរោគអីហ្នឹងមានគេតំណាក់តំណងសួរគំនិតសួរយោបល់ពីខ្ញុំដែរថាអីខ្ញុំមិនដឹងមិនអីទេរឿងរោគស៊ីរោគអីព្រោះអីខ្ញុំឈប់រស់ស៊ីហើយខ្ញុំចូលនិវត្តន៍ហើយខ្ញុំមិនចង់លវីលវល់រឿងហ្នឹងប៉ុន្តែការពិតខ្ញុំអាចដឹងខ្លះខ្លះអាចជូនយោបល់ឲ្យយោបល់ដែរប៉ុន្តែការយើងឲ្យយោបល់គេបើឲ្យយោបល់គេគេធ្វើទៅត្រូវគេសង្ងំ
េសង្ងំរោលុយសង្ងំអីចឹងណាបើកាលណាគេមកគេធ្វើមិនល្អដូចយើងគេអន់ចិត្តអីអាកុំមកពីអាតានេះអោយយបល់អញកុំអីអញក៏មិនមកវេទនាខ្លួនចឹងដែរយើងចំនួនទី1កំណត់យើងខុសពីចំនួនទី2ចំនួនទី1យើងចេះគិតថាពេលណាចាស់ទៅបន្សល់ទ្រព្យសម្បត្តិខ្លះទុកឲ្យកូនចៅចំនួនទី2ប៉ុន្តែដល់ទៅយូរយូរទៅខ្ញុំកំណត់ខ្ញុំហើយនឹងកំណត់ខុសក្មេងក្មេងຕົງສະກໍ60 60ອີ່ນັ້ນກະຕើອັນນີ້ເຈິງມັນແມ່ນມີການຈະນແນນມັນឲ្យគេຖືປន្តែຈະການປັດໄດ້ເຈິງກົວພິຈາລະນາບໍ່ກະນາເຈິງຈင်ຈຳກົ້ນຂອງເຈິງບານຮຶງມອມໃຫ້ເຈິງມີຕົດສໍາບັດບັນສາລຕົກຄ្លາຄລໍບໍ່ມັນມີກໍໃຫ້ເຕີព្រោះអីក្មេងសុកនេះតកណាក្មេងរឹងមាំគេមិនចង់បានទ្រព្យសម្បត្តិអ្វីពីឪពុកម្ដាយទេគេគ្រាន់តែឃើញគេចង់ឃើញឪពុកម្ដាយរស់នៅសុខស្រួលកុំឲ្យមានរឿងបញ្ហាលុយកាក់ទៅរំខានគេណាគេសប្បាយអានេះជាការពិតបងប្អូនដល់ខ្ញុំដោយថាកន្លងផុតមកហើយយើងដើរផ្លូវមួយហើយដល់យើងចូលវ័យចាស់តិចទៀតយើងទៀបចំដំណើរជីវិតរបស់យើងមួយទៀតគឺថាដល់ពេលយើងចូលនិវត្តជាផ្លូវការហើយអាភិបមានបានអ្វីអ្វីលែងចង់មានលែងចង់បានច្រើនហើយគឺថាធ្វើម៉េចរស់នៅឲ្យបានសុខស្រួលគឺក្នុងមួយឆ្នាំមួយឆ្នាំយើងដាក់ផែនការដើរលេងបានយ៉ាងតិចក៏ម្ដង2ដង3ដងអញ្ចឹងណាតាមលទ្ធភាពដែលយើងអាចធ្វើបានជាជាងនៅអាផ្ទះធំកាលណានិយាយទៅវាប៉ះពាល់គេច្រើនក្មេងស្រុកនេះភេកច្រើនឪពុកម្ដាយក៏រស់ស៊ីគាត់មានហាងមានអីហ៎ចង់ឲ្យកូនបន្តកូនអត់បន្តទេតាណាកាលណាគាត់មានសញ្ញាបត្រចេញពីមហាវិទ្យាល័យមកក្នុងមួយឆ្នាំរកបានជាង100ពាន់ប្រពន្ធជាង100ពាន់បើមានដៃគូជីវិតជាង100ពាន់ឬមួយ200ពាន់ទៀតមួយឆ្នាំពួកគាត់រកបាន2 300ពាន់ហើយដូច្នេះគាត់មិនចង់រកស៊ីបន្តអាជីវកម្មរបស់ឪពុកម្ដាយទេព្រោះអីកាលណាយើងរកស៊ីអាជីវកម្មយើងតូចវាតែងតែមានការប៉ះទង្គិចហើយមានការរំខានពីពួកអ្នកក្រក្រឬមួយក៏អ្នកដែលមករំខានយើង
អានេះខ្ញុំនិយាយមិនមែនជាការមើងងាយទេអានេះជាការពិតភ្លៀងទៀតហើយបងប្អូនគ្រាន់តែអ្នកខ្លះមិននិយាយអ្វីអ្វីដែលខ្ញុំនិយាយខ្ញុំដឹងច្រើនប៉ុន្តែយើងមិនអាចរៀបរាប់ហូរហែបានទេព្រោះ AC ជម្រៅយូរហើយជាច្រើនទាំងនៅស្រុកខ្មែរទាំងនៅស្រុកក្រៅដូចគ្នាបើកូនចៅមិនសូវរឹងមាំទៅខំនៅជាមួយឪពុកម្ដាយជួយមើលឪពុកម្ដាយដើម្បីចែកគេចែកអកពីឪពុកម្ដាយអញ្ចឹងណាបើថាក្មេងរឹងមាំអត់ទេគេចង់ឃើញឪពុកម្ដាយគេរស់នៅបានសុខស្រួលដោយថាយើងចង់ធ្វើអ្វីអ្វីឲ្យបានសុបាយចិត្តរបស់យើងកូនហ្នឹងក៏វាពេញចិត្តដែរដោយកូនខ្ញុំក៏ធ្លាប់សួរខ្ញុំណាស់ចាំមិនអត់ឃើញដើរទៅណាមកណាឃើញមិនសូវដូចថាឃើញចេញទៅលេងស្រុកក្រៅតែលេងអីចឹងណាប៉ុន្តែដោយខ្ញុំវាមានបញ្ហាសុខភាពខ្លះខ្លះជាងហើយបានមិនសូវបានដើរលេងស្រុកក្រៅច្រើនប៉ុន្តែឥឡូវរៀបចំសាឡើងវិញព្រោះឯងតិចទៀតបានលុយចូលនិវត្តន៍ហើយយើងនឹងរៀបគម្រោងការយើងផ្សេងមួយទៀតដើម្បីយើងបានដើរលេងបានច្រើនបន្តិចយើងចំនួនទី1ចេះគិតតើអន់សំលុយកាក់ទឹកផែលោការកូនការចាវអីយើងមានលុយចំណាយតាមពិតយើងមិនបាច់ទេបងប្អូនដូចខ្ញុំខំគម្រោងការទុកលុយកាក់ខ្លះពេលការកូនទៅយើងមានលុយប៉ុន្តែក្មេងក្មេងចំណាយក្រោយនេះគេរឹងមាំគេមិនត្រូវការលុយកាក់របស់យើងដើម្បីមកចំណាយលើការរៀបអាពាហ៍ពិពាហ៍របស់គេគឺថាគេមានលុយមានកាក់ចំណាយខ្លួនគេហើយចំនួនថ្មីនេះមានច្រើនទេបងប្អូនពេលណាកូនចៅរបស់យើងមានគូសកលគេតាក់តងគេរៀបចំអីរបស់គេទាំងអស់ហើយដល់ពេលរួចរាល់គេប្រាប់ឪពុកម្ដាយទៅឥឡូវខាងឪពុកម្ដាយនឹងត្រូវការមានភ្ញៀវប្រមាណត្រូវការប្រមាណទឹកប្រមាណទឹកប្រាប់គេអញ្ចឹងណាយើងមិនបាច់ខ្វល់ខ្វាយដោយរបៀបចំនួនមុនអូអញ្ជើញភ្ញៀវរៀបចំនេះរៀបចំនោះចំនួនក្រោយនេះក៏អត់ធ្វើអញ្ចឹងគេធ្វើរបៀបដូចអាមេរិកកាំងអញ្ចឹងនេះជាការវិវត្តនៅក្នុងសង្គមគ្រាន់តែបងប្អូនខ្លះមិនដឹងបងប្អូនខ្លះមិនយល់អានេះជាការវិវត្តនៅក្នុងសង្គមសម័យឥឡូវនេះចឹងហើយបានថាអឺយើងអាច enjoy life យើងបានយើង enjoy ទៅគេក៏តិចតួចពេលយើងទៅអានឹងຕົកឲ្យកូនប៉ុន្តែមិនបាច់ចាំទៅຕົកឲ្យច្រើនហាចំណិចហ្នឹងបើខ្ញុំនិយាយក៏ច្រើនទៀតដែរឥឡូវវីដេអូរបស់ខ្ញុំចិត្តដល់កន្លះម៉ោងទៀតហើយអានេះជាបទពិសោធន៍នៅក្នុងជីវិតរស់នៅរបស់យើងអញ្ចឹងហើយបានកាលណាបងប្អូនមើលវីដេអូរបស់ចាស់ចាស់បងប្អូនទទួលបានបទពិសោធន៍ពិតពិតដែលគាត់បានឆ្លងកាត់បើមើលវីដេអូថ្មីអាក្មេងក្មេងបងប្អូននឹងចូលរួមចំណែកការឆ្លងកាត់នៅជីវិតថ្មីថ្មីដែលពួកគាត់កំពុងតាឆ្លងកាត់អូខេបងប្អូនឥឡូវចាប់ clip នេះហើយព្រោះអីដល់ម៉ោងទៀតហើយជួបគ្នា clip ក្រោយក្រោយទៀតអរគុណជម្រាបលា
ីស្មូភីមានឃើញពិនស្ទើភ្លឹងវិញ្ញាណសំដីផ្អែមរឹកពីប្រពៃក្លិនខ្លួនក្រអបដូចមាលាសួគៀនលៃនាំឲ្យកន្លងចិត្តឆ្ងាយសំហារតីចង់ក្រេបលំចងក្បិនតូចតន់កាយល្វលវន់សំនឹងដំណើសំអើយសែនសំបាគុណចិនរិនតែល្អកាយសាឈ្ងុយឈ្ងប់ពីដា